សរកជាជនជាទីមេត្រីថ្លែងប្រាប់សារព័ត៌មានពលុំប៊ឺកនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនបានឲ្យដឹងថាអញ្ញាធិបតេយ្យប៉ាឡេស្ទីនកំពុងធ្វើការងារជាមួយនឹងសហរដ្ឋអាមេរិកលើផែនការក្រៅសំក្រៀមបន្តបញ្ចប់នៅដំបន់កាសា នាយករដ្ឋមន្ត្រីប៉ាឡេស្ទីនលោកមូហាម៉េតតេយ៉ាបានប្រាប់សារព័ត៌មាន Bloomberg ថាអាញាធិបតេយ្យប៉ាឡេស្ទីនកំពុងធ្វើការជាមួយនឹងក្រុមមន្ត្រីអាមេរិកដើម្បីរៀបចំផែនការសម្រាប់ដំបានកាសាក្រោយសង្គ្រាមបឹកបញ្ចប់នេះបើតាមការជំនសាយដោយទីភ្នាក់ងារសារព័ត៌មាន Bloomberg នៅថ្ងៃសុក្រទី8ខែធ្នូឆ្នាំ2023នៅក្នុងបទសម្ភាសន៍ជាមួយនឹង Bloomberg លោកតេយ៉ាបាននិយាយថាអ្វីដែលយើងចង់ឃើញក្រោយ ក្រៀមគឺក្រមសកម្មប្រយុទ្ធハマសដែលកំពុងគ្រប់គ្រងដំបន់កាសាខ្ល้ายតិចជាដៃគូលដ៏មានឥទ្ធិពលតូចជាងមុននៅក្នុងអង្គការរំដាស់ជាតិប៉ាឡេស្ទីនដហៅកាត់ថា PLO និងជួយកសាងរដ្ឋឯករាជ្យថ្មីមួយដែលរួមមាន West Bank កាសានិងជាឫសលំខាងកើត លោក <medio> តាយបានគូបញ្ជាក់ថាប្រសិនបាហាម៉ាស់ត្រៀមខ្លួនរួចជាស្រេចដើម្បីឈានដល់កិច្ចប្រំពៃមួយនិងទទួលយកវេទិកានយោបាយរបស់ PLO នោះនឹងមានកន្លែងសម្រាប់ពិភាក្សាប្រយោជន៍ជនប៉ាឡេស្ទីនមិនគួរត្រូវបានបែងចែកហើយក៏បំពេញរបស់អ៊ីស្រាអែលនៅក្នុងការកម្ចាត់ហាម៉ាស់គឺមិនសមហេតុផលគួរបញ្ជាក់ផងដែរថាអ៊ីស្រាអែលបានប្តេជ្ញាកំចិតក្រុមហាម៉ាស់បន្ទាប់ពីក្រុមសកម្មប្រយុទ្ធ កត់ពើការវិប្រហាចូលទឹកដីរបស់ខ្លួនកាលពីថ្ងៃទី7ខែតុលាគណៈក្រសួងសុខាភិបាលនៅក្នុងដំបងកាសាអ៉ាងថៃមានជនជាតិប៉ាឡេស្ទីនជាង17170នាក់ត្រូវបានសម្ຫຼັບនឹង46000នាក់ផ្សេងទៀតបានរងរបួស